ហើយជំរាបសួរមិត្តភ័ក្តិបងប្អូនអរគ្នានេះគឺម៉ូទ័រខ្ញុំទឹមទិញចូលទេនេះដោយសារវាមានកម្លាំងខ្លាំងហើយតម្លៃវាធូរទៀតនេះប្រើភ្លើង12វ៉ុលកម្លាំងវាគេដាក់នៅក្នុង website គេ48វ៉ាត់12វ៉ុល48វ៉ាត់អានេះបាញ់ទឹកបាន5ម៉ែត្រខ្ញុំងាយបាញ់ឲ្យប្រើភ្លើង12វ៉ុលនេះជាមួយខ្ញុំសាកជាមួយអាគុយហ្នឹងគុយហ្នឹងជាមួយខ្ញុំសាកឲ្យមើលនេះចាប់សិន នេះមើលយកដាំងកធុននេះបាញ់ណបាញ់ឆ្ងាយមែនតើណមិនចិត្តទេនេះរីងទឹកឡើយមកកធុនកម្លាំងវាបាញ់ខ្លាំងនេះខ្ញុំបាញ់ដាក់ខ្ជីខ្ញុំនេះដាក់ខ្ជីតាមបានប៉ុណ្ណឹងនេះបាញ់ខ្លាំងមែនតើមិត្តភ័ក្តិណាត្រូវការអាចឆាតតាម TikTok ក៏បាន Telegram ក៏បាននេះតម្លៃ1ទៅ30000ទេអាហ្នឹងនៅពេលដែលវាអត់មានទឹកគឺវាអត់វិលទេវាវិលមួយសាឈប់ចឹងទៅពេលតបមកវាវិលទៀតអាហ្នឹងនៅពេលដែលវាអត់មានទឹកវាអត់វិលរហូតទេបើមានទឹកគឺវាចាប់ផ្ដើមធ្វើការខ្លាំងហ្មងអានេះវាអត់មានទឹកវាអត់វិលទេមើលនេះនេះអាហ្នឹងប្រយ័ត្នអ្នកទិញទៅប្រយ័ត្នប្រយែងរឿងអាហ្នឹងគេដាក់ទៅអត់វិលអីស៊ូអីអាហ្នឹងប្រាប់ឲ្យហើយតាមវីដេអូនេះនៅពេលដែលវាអត់មានទឹកវាវិលឈប់វាវិលឈប់នេះវិលវិលមកខ្ញាក់ទៅវិលទៀតទៅវីដេអូមានតែប៉ុណ្ណឹងទេមិត្តភ័ក្តិណាចង់បានអាចឆាតតាម TikTok ក៏បាន Telegram ក៏បាន។